ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះជួបគ្នាម្ដងទៀតមានមិនច្រើនទេគឺ2-3សំណួរទេប៉ុន្តែដូចជាវែងវែងបន្តិចបានសំណួរទី1ខ្ញុំមានរោគសញ្ញាដូចជាចុកឆ្អល់ពោះជាប្រចាំកោពោះភើប្រសេះរសោះរោគខ្យល់ឧស្សាហ៍ងឹតមុខឡាក់អីមានឡាក់ទៀតតើរោគសញ្ញាកើតរោគសញ្ញាទាំងនេះជាជាងាជារោគសញ្ញាជំងឺរឿងបាក់ពិតមែនទេលោកគ្រូរោគសញ្ញាទាំងអស់នេះភាគច្រើនមិនមែនជារោគសញ្ញារបស់រឿងបាក់ទេវាជារោគសញ្ញាតកតងជាមួយនឹងក្រពះពោះវៀនច្រើនជាងបាទជំងឺរឿងបាក់ក៏វាមានដែរវាមានចុកឆ្អល់ពោះហ្នឹងប៉ុន្តែអត្រាភាគរយរបស់វាហ្នឹងគឺវាមានតែ 25% តែប៉ុណ្្នឹងឯងដែលធ្វើឲ្យចុកឆ្អល់ពោះរសេះរសោះហ្នឹងឯងណាឬក៏តកតងជាមួយនឹងជំងឺឬដងបាត់តែវាជាជំងឺរ៉ាំរ៉ៃជំងឺយូរហើយរាប់ឆ្នាំអញ្ចឹងទៅណាហើយគាត់ក៏មានការពិបាកចិត្តពិបាកហៅកន្លែងព្យាបាលអញ្ចឹងហៅកន្លែងព្យាបាលក៏ច្រើនលើកច្រើនសាអស់លុយច្រើនអញ្ចឹងគាត់ពិបាកចិត្តអញ្ចឹងទៅអាហ្នឹងវាមានហើយមានណាអូសាងងឹតមុខរសេះរសោះដៃជើងអីចឹងណាពិបាកចិត្តមកឬពិបាកចិត្តមិនដែរបានសបោហូបបាយអីគ្រប់គ្រាន់ទេអានឹងវាកើតឡើងអញ្ចឹងវិញទេឲ្យរូបសញ្ញានឹងដៃរិចថាជាជំងឺរំដងបាត់មិនមែនទេតកតងជាមួយនឹងចំណីអាហារដែលយើងអត់គ្រប់គ្រាន់តកតងជាមួយនឹងការចិត្តទឹកដែលយើងហូបមិនបានគ្រប់គ្រាន់ព្យាបាលក៏ពះពវៀនសិនទៅតែសំខាន់ទេរូបសញ្ញារំដងបាត់គឺសំខាន់យើងមានសាច់លៀនចេញនៅក្នុងគូតរបស់យើងហ្នឹងមានសាច់លៀនចេញមកទៅអាហ្នឹងវាបញ្ជាក់បើសិនជាវាស្អាតទេវាគ្មានបាត់ជើងមកមិនឈាមទេកុំគិតថាជាជំងឺរំដងបាត់ខ្ញុំធ្លាប់មានបងប្រុសម្នាក់ដូចគេធ្លាប់ចាក់ព្យាបាលរបស់គាត់រូបថតដែលគាត់ថតមកហ្នឹងគឺគេថតដូចជាកាមេរ៉ា directអាកាមេរ៉ាថតផ្ទាល់ណាហ្នឹងហើយមិនអាហ្នឹងមិនមែនជាលក្ខណៈឬដងបាត់មិនគាត់គេចាក់គេចង់បានលុយយើងគេចាក់នៅលើរុណានេះហ្នឹងដាច់ម្ដុំចឹងមកហ្នឹងហើយអាហ្នឹងអាចធ្វើអីចឹងប៉ុន្តែវាចាក់គ្រោះថ្នាក់នៅគ្រោះស៊ីជុំការបើសិនជាសាច់យើងខ្លាយគេចាក់នៅគ្រោះស៊ីយូរយូរអាចហើមកលុយពេញគូតទាំងអស់ទៅអាចធ្វើឲ្យរបួសហ្នឹងធំអាចប្របាក់បត់ជើងឬក៏អាចធ្វើឲ្យដាច់ស្បែកខ្លាំងពេកទៅជា stenosis steno ហ៊ុនគូតហ្នឹងណាខ្ញុំធ្លាប់ជួប steno ហ៊ុនគូតនៅសល់ប្រព័ន្ធហ្នឹងណាឬអ្នកខ្លះអាចសឹងថាចិត្តតែម្ដងពេលយើងចាក់យកស្បែកហ្នឹងយើងអាចមានរឿងដងបាក់ឬវាគ្រាន់តែប៉ោងវ៉ែនធម្មតាតិចហ្នឹងឯងវាដូចដៃខ្ញុំអញ្ចឹងណាប៉ោងអញ្ចឹងអាហ្នឹងវាជារឿងធម្មតារបស់ស្បែករបស់វ៉ែននៅកន្លែងហ្នឹងតែវាប៉ោងចឹងមកសម្រាប់ទប់លាមកសម្រាប់ទប់ទឹកដែលហូរមកចេញមកពីតំបន់ស្តុកលាមកហ្នឹងមកអាហ្នឹងជាលក្ខណៈធម្មតាទេមិនមែនជាលក្ខណៈឬដងបាត់ទេតែវ៉ែនវានៅខាងក្រោមហ្នឹងវ៉ែននៅខាងក្រោមហ្នឹងតែឲ្យវាប៉ោងលៀនចេញមកនេះវាលៀនដូចចេះលៀនចេះឃើញទេលៀនចេញមកបានគេហៅថាជាឬដងបាត់មិនមែនគ្រាន់តែពកជើងមកថាជាងឬរួមបាត់ដែរចាក់យកទៅអាហ្នឹងបើយើងចាក់នៅក្រូស៊ីលួយហើយប៉ុន្តែសម័យដែលយើងចាក់នៅក្រូស៊ីគឺចំនួន8ជើងទស្សវត8ជើងអាហ្នឹងគេចាក់អាហ្នឹងគេមានឆ្នាំគេតែនេះខ្ញុំមិនសូវស្គាល់ដែរឆ្នាំហ្នឹងគេចាក់ទៅលួយដូចជាឆ្នាំ8ដែរទេចាក់ទៅលួយនៅក្រូស៊ីហើយធុំក្លិនស្អុយយ៉ាងទៅប្របាតែគេចំនួន8ជើងបានមានតែឡើយនេះដូចមានអ្នកចាស់ដែរខ្ញុំធ្លាប់ជួបអ្នកមានតែគេចិត្តចាក់ចឹងដែរណាប៉ុន្តែគ្រោះថ្នាក់ច្រើនសឹងថា 50% ហើយគ្រូពេទ្យភាគច្រើនគ្រូពេទ្យគេមិនសូវប្រើទេអារបៀបហ្នឹងពោះវាជាតិចនិចមួយដែលចាស់កម្រិលពេកហើយបាទហើយបើចង់ដឹងពិតមកកន្លែងមកកន្លែងខ្ញុំឬក៏ទៅ clinic ណាដែលគេអាចClinic ឬក៏មន្ទីរពេទ្យយើងមានសេវាកម្មគ្រប់មន្ទីរពេទ្យទាំងអស់ដើម្បី confirm ដើម្បីអិសម៉ាំងដើម្បីមើលដឹងថាវាជាជំងឺរំដងបាត់ឬក៏មិនហើយបើយើងមើលទៅជួនកាលវា
មេរោគក្នុងក្រពះអីចឹងវាកើតឡើងច្រើនចឹងទៅអេពីឡូរិកហ្នឹងវានៅក្នុងច្រើនហ្នឹងក៏វាអាចមានរោគសញ្ញាដូចហ្នឹងដែរដូចគ្នាសឹងទាំងអស់ហ្នឹងឯងតែឲ្យរឹងបាត់ទៅជាចុកឆ្អល់អីជាប្រចាំចឹងវាមិនទេអីវាមិនអីណាដូចជាខ្ញុំធ្លាប់ឃើញគេសរសេរថាវាសល់ជាតិពុលអីឧស្ម័នពុលអីចឹងនៅក្នុងពោះណាវាអត់ទេប្រព័ន្ធការពាររាងកាយរបស់យើងនិយាយឲ្យអស់ទៅវាមិនងាយឲ្យកើតជំងឺទេលុះត្រាតែប្រព័ន្ធការពាររាងកាយដោះស្រាយគ្រប់កម្រិតទាំងអស់គ្រប់សេវាកម្មដែលទប់ស្កាត់មេរោគដោយតាក់ទៅមួយនឹងប្រព័ន្ធការពាររាងកាយប្រមាណនឹងជិត10មុខនឹងឯងប្រឹងអស់កម្រិតបានទៅកើតជំងឺមិននិយាយទេដូចជាជាតិពុលនឹងចឹងឯងបើវាមិនផោមទេវាអាចចេញទៅតាមទឹកនោមទេបើវាមិនចេញតាមទឹកនោមប្រព័ន្ធការពាររាងកាយយើងធ្វើម៉េចដើម្បីឲ្យវាចេញមកតាមញើសមកវាអាចចេញមកតាមដង្ហើមដែលឃើញអ្នកដង្ហើមធំខ្លួនស្អុយហ្នឹងជាជាតិពុលនៅក្នុងខ្លួនណាថ្លើមជាអ្នកចម្រាញ់ជាតិពុលទាំងអស់ហ្នឹងហើយវាបញ្ជូនតាមសរសៃឈាមជូនឯមកហ្នឹងទៅតាមអាច reversible ទៅតាមដង្ហើមអាចទៅតាមទឹកនោមអាចទៅតាមផោមរបស់យើងហ្នឹងវាមិនមែនថាមានអត់ផោមហ្នឹងវាទៅជារោគជំងឺអីពេញខ្លួននៃសារផោមហ្នឹងវាមិនមែនទេប្រព័ន្ធការពាររាងកាយរឿងមានលក្ខភាពរុញគ្រប់កន្លែងទាំងអស់ហើយដើម្បីបញ្ចេញជាតិពុលពីក្នុងខ្លួនយើងហ្នឹងបាទកុំចោតជំងឺឬដងបាទបើសិនជាយើងខ្ញុំជំងឺឬដងបាទខ្ញុំតូចចិត្តងាប់ហ่าចុកឆ្អល់អីតិចតិចគប់ថាឬដងបាទអត់ទេខ្ញុំតូចចិត្តមែនបើសិនជាខ្ញុំកើតជំងឺឬដងបាទអើបើសិនជាខ្ញុំជាជំងឺឬដងបាទមែនតូចចិត្តមកអឺសំណួរទី2ខ្ញុំបាទឈ្មោះត្រីចន្ទរធីអាយុ62ឆ្នាំជាកងរាជវុធហាត់ខ្ញុំធ្លាប់ទៅវិនិច្ឆ័យនៅគ្លីនិក2ទៅ3កន្លែងហើយភាគច្រើនគ្រូពេទ្យប្រាប់ខ្ញុំថាខ្ញុំត្រូវវះកាត់តែខ្ញុំអត់ហ៊ានវះកាត់ចុងក្រោយខ្ញុំទៅគ្លីនិកចុងក្រោយគ្រូពេទ្យថាឬដងបាទខ្ញុំជាឬដងស្រគៀលឬដងស្រគៀលឬដងស្រគៀលចិត្តទុំអាផ្លែឈើតាស្រគៀលចិត្តទុំហើយបើទុំបែកហូរឈាមស្លាប់មែនទេលោកគ្រូតើកន្លែងលោកគ្រូព្យាបាលបានអត់ដោយមិនបាច់វះកាត់មានចិត្តមានហើយប៉ុន្តែបើសិនជាត្រូវការវះកាត់ក៏វះកាត់ដូចទៅគ្នានឹងឯងបាទឬក៏វិធីមួយទៀតគេអាចចងប៉ុន្តែគេលោបងប្រុសគេលោវាធំពេកគេត្រូវការវះកាត់ហើយអីសូគីលទុំអីហ្នឹងគេមិនប្រើពាក្យហ្នឹងទេលុះត្រាតែបើគ្លីនិកគេមិនប្រើពាក្យហ្នឹងទេបងអាហ្នឹងគេជាសម្រាប់ឆ្នាំខ្មែរឆ្នាំអីណាគ្រូខ្មែរគ្រូអីហ្នឹងគេប្រើពាក្យហ្នឹងតែឲ្យគ្រូពេទ្យគេមិនប្រើអីបងថាទៅគ្លីនិកហើយគ្រូពេទ្យថាឬដងបងស្រគៀលចិត្តទុំវាគ្មានស្រគៀលទុំអីទេអាហ្នឹងបើសិនជាវាបែកបើសិនជាវាដុំសាច់ហ្នឹងវាទៅជាមហារីកដុំឈាមហ្នឹងប៉ុន្តែវាកម្រមានឲ្យមកឲ្យឬដងបាត់ឲ្យទៅជាមហារីកកម្រមានណាភាគច្រើនគឺវាមានដុំសាច់របស់វាមួយផ្សេងក្រៅពីឬដងបាត់ហ្នឹងដែលជាមហារីកកម្រដែលទុំបែកនេះពីច្រើនបែកអាដុំនឹងឯងដែលវាហូរឈាមមកបាទឬក៏គ្រូពេទ្យដែលគាត់អត់ស្គាល់ថាដុំនឹងជាដុំអីថាឬដុំបាត់ដែលចាក់ថ្នាំទៅណាចាក់ថ្នាំទៅវាធ្វើឲ្យបែកហូរឈាមមកវាមិនដល់ថ្នាក់នឹងទេបើសិនជាយើងកុំឲ្យតែដាច់វ៉ែននឹងមកកន្លែងគេហៅវ៉ែនព្រិចសិសដែលវាកងគ្នាចឹងវាដាច់3 4ចឹងទៅក៏វាមិនដល់ទេឲ្យតែយើងនៅក្បែរពេទ្យគេសង្គ្រោះមិនទាន់ភ្លាមបានមិនដល់ដោយគ្រូពេទ្យគាត់ថានឹងទេប្រហែលជាគាត់ចង់ព្យាបាលបងយកលុយហ្នឹងបាទហើយអានេះបើសិនជាបងធន់ធ្ងរគេអាចចងវាបានដែរគេចងវាម្ដុំចឹងណាវាមានគេមានកំភ្លើងវាមានកស៊ូចងឬក៏អាចប្រើដោយដៃផ្ទាល់ក៏បានដែរប្រើចងដោយដៃផ្ទាល់ពីមុនមកមិនមានទេតែឥឡូវគេមានតិចតិចគេចងធ្វើដោយដៃផ្ទាល់ហើយនឹងវាកាត់ក៏បានដែរបាទអាចល្អ
បងអញ្ជើញទៅគ្រប់យើងមានគ្រប់សេវាកម្មគ្រប់មន្ទីរពេទ្យសម្រាប់វះកាត់ផ្នែកខាងឬដងបាទមិនតិចទេឬក៏បងអាចធ្វើខាង PBH ក៏បានដែរខាង PBH ខាងខ្ញុំហ្នឹងក៏មានដែរប៉ុន្តែមិត្តភ័ក្ដិខ្ញុំហ្នឹងគេទៅរៀននៅក្រៅហើយប្របាតិចពួកខ្ញុំមិនកាន់ទេអា PBH ហ្នឹងពួកមានមិត្តភ័ក្ដិមួយទៀតគេកាន់អូនៅមានមួយទៀតដែលលពូអញ្ជើញអាចអញ្ជើញទៅមុខពេទ្យរុស្ស៊ី clinic ខូនពិសិដ្ឋបាទ clinic ខូនពិសិដ្ឋគាត់ព្យាបាលដោយ PBH នឹងឯងបើសិនជាវាធំធ្លាក់អញ្ចឹងណាគេអាចព្យាបាលដោយ PBH នេះអាហ្នឹងស្តីងនឹងការវះកាត់ដែរឯងតែវាមិនគ្រោះថ្នាក់ខ្លាំងទេក៏ប៉ុន្តែគេនឹងវាល្អហើយវិធីក៏ការវះកាត់ហ្នឹងក៏ថ្មីដែរគេចងរសៃឈាមចងអីត្រឹមទៅបានគេវះកាត់ដោយប្រាប់ហ្នឹងបាទបាទអត់អីទេលោកពូហើយអត់ទេសំខាន់លោកពូអញ្ជើញមកកន្លែងខ្ញុំសិនមកឬក៏ទៅកន្លែងខូនពិសិដ្ឋដុកទ័រខូនពិសិដ្ឋក៏បានដែរគាត់នៅប៉ារូស៊ីទៅអញ្ជើញទៅជួបគាត់ទៅនៅមុខប៉ារូស៊ីហ្នឹងឯងមិនជាឆ្ងាយទេក្បែរហ្នឹងឯងបាទហើយទៅជួបគាត់ទៅប្រស្រ័យគ្នាធូរទៅពូកុំខ្លាចពេកអត់អីទេវាមិនមានការឈឺចាប់អីទេវាឈឺចាប់ដែរក្រោយការវាកាត់តិចតួចទៅប៉ុណ្្នឹងឯងវាមិនដល់ធ្ងន់ធ្ងរអីដើមមិនរួចអីដេកគេទេលសន្ធឹងសន្ធ័យទេណាបាទសំណួរទី3ទី4ណាខ្ញុំបាទឈ្មោះច័ន្ទវិសាលអាយុ37ឆ្នាំខ្ញុំធ្លាប់ទៅប្រឹក្សាជាមួយលោកគ្រូម្ដងលោកគ្រូពិនិត្យឃើញថាខ្ញុំមានដុំសាច់នៅក្នុងចុងពោះវៀនធំលោកគ្រូជម្រើសលោកគ្រូឲ្យខ្ញុំទៅប្រទេសវៀតណាមខ្ញុំបានទៅហើយតែពេទ្យគេអត់វះកាត់ខ្ញុំទេគេថាហួសពេលនឹងការវះកាត់ខ្ញុំចង់សួរលោកគ្រូថាហេតុអ្វីបានជំងឺនេះវាលឿនម្ល៉េះខ្ញុំតូចចិត្តណាស់តូចចិត្តអីទេអូនអើយ3អាយុ37ឆ្នាំវាតូចចិត្តអីទេអាហ្នឹងយើងថាគិតថាវាជាសេចក្តីប្រមាថរបស់យើងក៏ត្រូវដែរព្រោះអាហ្នឹងអាវាមិនសូវត្រូវទេព្រោះអាហ្នឹងវាច្រើនរោគសញ្ញាដែលដុំសាច់នៅក្នុងចុងមហាចុងពោះវៀនធំហ្នឹងវាច្រើនគឺយើងប្រហែលណាយើងមិនអាចថាវនៅសុកសុកឲ្យគ្រូពេទ្យលូកស្ទាបមើលឬក៏ថតកូឡូស្កូពីមើលវាមិនងាយវាថ្លៃផង3-400ដុល្លារនោះថតនឹងទៅគ្លីនិកខ្លះក៏350 clinic ខ្លះក៏200ជាងអីចឹងណាបាទវាច្រើនដែរសម្រាប់យើងនៅស្រុកស្រែចម្ការបាទมันអាចទៅលោកដឹងថាអញ្ចឹងទេភាគច្រើនគឺវាហួសពេលក្នុងការវះកាត់ក៏មានដូចប្អូនយ៉ាងដែរប្អូនវិសាលបាទពោះដុំហ្នឹងវាធំហើយវាជុំពោះវិញរបស់យើងហើយនៅសររុនគូតសរទូចគេពិនិត្យមើលបើសិនជាយើងមានវាដុំហ្នឹងជាមហារីកហើយគេមើលកលៀនរបស់យើងមើលក្រាញ់របស់យើងហ្នឹងមើលទៅវាមានកូនកដោអត់នៅជុំវិញហ្នឹងវាមានកូនកដោអត់បើមានកូនកដោនៅពេញកលៀនពេញអីតាគៀរបស់យើងហើយអាហ្នឹងវាច្រើនគេមិនវាកាត់ទេដោយសារវាកាត់ទៅក៏វាអត់ប្រយោជន៍ដែរវាអាចកាន់ធ្វើឲ្យមេរោគហ្នឹងវារីកដុះដាលកាន់តែខ្លាំងហើយការបាញ់តាមរស្មីក៏ចាក់កម្មគេហើយចាក់កម្មអាចាក់គីមីក៏ប្របាក់ដែរព្រោះមេរោគវាស្ព្រីតពេញខ្លួនយើងហើយវាបែកចេញពីខ្លួនរត់ពេញតែហ្នឹងទៅហើយណាអានឹងគេមិនវះកាត់ទេយើងគេទុកឲ្យយើងចឹងអញ្ចឹងទៅអាចរស់បានយូរជាងបន្តិចក៏បានដែរបាទបើសិនជាយើងអាចវះបានក៏ម្យ៉ាងដែរបណ្ដាគេច្រើនគេមិនវះទេបើសិនជាវាដុំហួសពេលអញ្ចឹងហើយណាមេរោគវារត់ពេញខ្លួនហើយគេប្រហែលហើយហ្នឹងហើយអណិតដែរបងអូនអាយុ37ឆ្នាំមានជំងឺហ្នឹងប្រហែលតែវាមិនជាបញ្ហាអីទេខ្ញុំដងអីដែរពួកយើងទាំងខ្ញុំទាំងអីវាមិនដែរណាឲ្យគ្រូពេទ្យមកលុបរុញថតមើលអីទៅអញ្ចឹងណាពួកវាមិនងាយដឹងមែនអារោគសញ្ញាហ្នឹងមិនងាយដឹងទេបាត់ជើងមានឈាមតិចតួចថាលាមកមកវាកកាត់អីអញ្ចឹងណាកកាត់ជាមួយវ៉ែនដាច់ជាមួយវ៉ែនជាមួយមួយខើអីនេះទៅវាអាចប៉ះសរសៃខាប់ហ៊ីលារីតួចមានឈាមតិចអញ្ចឹងមកឲ្យយើងដឹងថាហ្នឹងដុំជាមហារីកដុំសាច់ជាមហារីកយើងមិនងាយដឹងទេបបាលុះត្រាតែយើងនៅក្បែរពេទ្យមែនតើឬក៏យើងមានជីវភាពធូរធារណាយើងគិតទៅបាទភាពច្រើនហើយខ្ញុំរឿង
mình bàn thuê colonoscopy áo mình đã khi mà ai lúc tiếp bàn là chung bình như thế bàn đặt trong trong bộ viện thông lần tí tế áo miền thằng lại nà tí cứ dừng mà lại đăng to tại colonoscopy mà lại thọ bạc khuyên cho bạn và hay ở lần mà giấy vì sao phải chỉ phải chỉ mình nơi du của mang thế bởi còn đó thân nặng bà nắng hai ba năm bà sâu chùm điệp liên anh đi chê clip đại khi nhóm bằng hai nhóm bì chê người rưu đô bạc lạc lạc nặng rụt xì nhá bà xin chê miền chùm ngói điện ai call mà xù bán bộ nơi lưu phê bọc nhóm nó bị miền lê tù sọc nơi lưu nặng ai call xù bán á hay miền cái của call xù bán đấy nhóm mình bật căn mình ấy đi bộ tại để chui gì đấy, xem mẹ bông hoa này miền bảy hà này khả năng, xem chui phần đất ao, mình kết bạc kết ấy đi, và ao tiền chơi mà chẳng, chẳng đăng thay cho người dân vì miền được hot miền vì miền ai mau pi mồ hạt ấy ấp, rừng nâng cái lại bọt chơi nữa nè vì miền chơi người chơi ăn tiếp người miền đam miền tập ăn thế, miền chơi người chơi ăn, phần này còn đau từ lời chơi người đốn bạc về, rồi đốn bạc nâng tàu chết ngò ba. Bởi mùi bì thả rưu đồng bát, mùi bì rưu đồng bát nát. Bà, chị mẹ bì.